ើផុតជំងឺបាក់ទឹកចិត្តតាំងមកស្រាប់តែបោះសម្ដីផ្ដាំបែបនេះឡើងព្រឹកឡើងអត់ដឹងធ្វើអីញ៉ាំសាកល្បងបបកំប៉ុងខ្នោថ្មីអោះលីងប្រិយមិត្តប្រកាសជាបានជ្រាបមកហើយពីរឿងរ៉ាវជីវិតរបស់តារាស្រីតាំងម៉ូថាទម្រាំនាងរឹងមាំនិងឈរជើងមកដល់ពេលនេះគឺនាងបានឆ្លងកាត់ព្យុះភ្លៀងយ៉ាងច្រើនជាក់ស្ដែងបាននិយាយពីព្យុះភ្លៀងដ៏ធំបំផុតក្នុងជីវិតរបស់នាងគឺជាង5ឆ្នាំមុននាងបានជួបរឿងរ៉ាវបែកបាក់គ្នាជាមួយអតីតស្វាមីរបស់នាងគឺលោកតូណូដែលរឿងរ៉ាវដ៏អាក្រក់មួយនេះមិនត្រឹមតែធ្វើឲ្យនាងឈឺចាប់ខ្លាំងនោះទេតែវាបានទាញនាងឲ្យធ្លាក់ក្នុងជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរស្ទើរតែងើបមិនរួចផងនាពេលនោះដែលឡែកក្រោយងើបរួចពីជំងឺបាក់ទឹកចិត្តអស់រយៈពេលជាច្រើនឆ្នាំមកនៅថ្ងៃទី12ខែធ្នូឆ្នាំ2021កន្លងទៅតារាស្រីតាំងម៉ូក៏បានទម្លាក់អារម្មណ៍នឹងរឿងរ៉ាវក្នុងចិត្តរបស់នាងប្រាប់ទៅកាន់អ្នកជំងឺបាក់ទឹកចិត្តថាជំងឺបាក់ទឹកចិត្តជាជំងឺមួយដែលអ្នកមិនត្រូវមើលរំលងនោះទេត្រូវតែទៅពិភាក្សាជាមួយគ្រូពេទ្យព្រោះខួរក្បាលប្រៀបបីដូចជាត្រូវសារធាតុគីមីអញ្ចឹងហើយជឿជាក់ថាមនុស្សជំនាញខ្លួននឹងយល់ហើយឲ្យតម្លៃដល់អ្នកដែលកំពុងតែប្រឈមនឹងជំងឺមួយនេះជំងឺមួយនេះមិនមែនស៊ូដោយកម្លាំងហើយអាចយកឈ្នះនោះទេតែវាជាជំងឺដែលកើតចេញពីខួរក្បាលនិងផ្លូវអារម្មណ៍យ៉ាងណាមិញនេះជាសារលើកទឹកចិត្តដែលតារាស្រីតាំងម៉ូថប់ដង្ហើមប្រាប់ដល់មនុស្សជំនាញខ្លួននិងអ្នកជំងឺបាក់ទឹកចិត្តកុំឲ្យមើលរំលងនៅផ្លូវស្បែកប្រហែសចំពោះជំងឺមួយនេះព្រោះវាអាចសម្លាប់យើងដែលមិនដឹងខ្លួនឡើយហើយនាងក៏សង្ឃឹមថាអ្នកដែលកំពុងតែប្រឈមនឹងជំងឺមួយនេះក្រោកឈរឡើងនឹងជំនះវាបានដូចជារូបនាងដែរព្រឹកឡើងអត់ដឹងធ្វើអីញ៉ាំសាកល្បងបបកំប៉ុងខ្នោថ្មីអោះលី